រន្ធត់ចិត្ត មួយ ណាស់ ក្នុងទីក្រុងដែលមានឈ្មោះថា Caro ឥឡូវវិញបរិមអ្នកមានឈ្មោះថា Charlie គឺជាអ្នកសារព័ត៌មានម្នាក់នៅក្នុងតំបន់រស់នៅជាមួយនឹងប្រពន្ធពូ អ្នកនរគ្នាអ្នកចាំមើល ម្នាក់ថាជាកូនប្រុសមានឈ្មោះថា ខ្ញុំដាក់ Sebastian ពេញឲ្យ កូនកូនព័ត៌មានក៏បានផ្សាយអំពី Charlie តែម្ដងក៏បានជាកូនប្រុស Sebastian ធ្វើកាយវិការលេងសើចតាមឪពុករីខេធីក៏បានទីតេលេបាត់ទូរទស្សន៍នោះកុំឲ្យឪពុករបស់នាងមើលបន្តទៀតដោយចង់ឲ្យលេងជាមួយនឹងនាងវិញម្ដងនៅពេលបានលេងជាមួយនឹងកូនកូនហើយឆាលីក៏បានចូលទៅមើលប្រពន្ធឡារីសានៅខាងក្នុងបន្ទប់ទឹកវិញម្ដងហើយនៅពេលនោះពួកគេបានលើកសម្លេងខេធីនិងសេបាស្ទៀនប្រកែកគ្នានៅលើផ្ទះគឺសេធី អូ ហើយ នេះ សន្យាថា យ៉ាងនេះច្បាស់ នឹងជួលតុក្កតានោះឡើងវិញឆាលីសន្យាជាមួយនឹងកូនស្រីផងដែរថានឹងទិញតុក្កតាថ្មីនៅក្នុងទីក្រុងនៅពេលក្រោយនៅពេលលើកហើយសេបាស្ទៀនបាននិយាយថាសប្តាហ៍ក្រោយពួកគេនឹងទៅលេង នេះអ្នកគ្នា លោក រឿង និយាយនៅក្នុងទីក្រុងញូវយ៉កមិនខានខេធីបាននិយាយបញ្ឈឺទៅវិញថាឪពុកម្ដាយរបស់ពួកគេមិនឲ្យសេបាស្ទៀនទៅជាមួយនោះទេនៅពេលលើកហើយឆាលីឈប់ឲ្យខេធីនិយាយបែបហ្នឹងបន្តទៀតដែលធ្វើឲ្យខេធីខឹងឪពុករបស់នាងតែម្ដងហើយក៏បានទៅអង្គុយលេងនៅក្បែររបងម្នាក់ឯងបើទីក្រុងមកស្រាប់តែម្ដាយរបស់លេឡាក៏បានដើរមកក្បែររបងនោះនៅក្នុងសភាពចម្លែកចម្លែកយ៉ាងគួរឲ្យខ្លាចហើយសួរទៅកាន់ខេធីថាចង់លេងជាមួយនឹងគ្នាដែរឬទេរីខេធីបានសួររកលេឡាមិត្តភក្តិរបស់នាងប៉ុន្តែម្ដាយរបស់លេឡាបានប្រាប់ថាលេឡាគឺឈឺទៅហើយមិនអាចមកលេងជាមួយបាននោះទេលេងជាមួយនឹងគាត់បានហើយស្របពេលនោះឆាលីក៏ពុតទៅទៅកាន់ឡារីសានៅកន្លែងធ្វើការដើម្បីប្រាប់ថាកន្លែងធ្វើការងារថ្មីរបស់គេព្រមទទួលយកឆាលីធ្វើការបានហើយដែលធ្វើពួកគេទាំងពីរនាក់សប្បាយចិត្តខ្លាំងណាស់ប៉ុន្តែស្របពេលនោះស្រាប់តែឆាលីបានឃើញកញ្ចប់នំសូកូឡាជាច្រើននៅក្នុងបន្ទប់របស់ខេធីយ៉ាងចម្លែកទាំងដែលឪពុកម្ដាយរបស់នាងមិនដែលឲ្យទៅកាន់នាងច្រើនបែបហ្នឹងពីមុននោះទេតែកញ្ចប់នំសូកូឡានោះមកពីណាទៅរីខេធីនៅពេលដែលយល់ព្រមលេងជាមួយនឹងម្ដាយរបស់លេឡាហើយម្ដាយរបស់លេឡាបានឲ្យសូកូឡាទៅកាន់នាងដោយសពមួយដងប៉ុន្តែម្ដងនោះម្ដាយរបស់លេឡាឲ្យផ្លែប៉ោមទៅកាន់នាងវិញម្ដងមុននឹងឲ្យទៅកាន់ខេធីគាត់ក៏បានសុំទោសទៅកាន់ខេធីផងដែរហើយនៅពេលនោះគាត់បានសូត្រពាក្យបុរាណរបស់អេស៊ីបមួយចំនួនស្រាប់តែសត្វល្អិតបានចេញពីផ្លែប៉ោមនោះចូលទៅក្នុងមាត់របស់ខេធីមួយរំពេចតែម្ដងរីឆាលីនៅពេលដែរដែលទៅរកខេធីបែរជាមិនឃើញសោះហើយបានឃើញរបងរហែកយ៉ាងចម្លែក នេះអញដាក់ ខេធីទៅថែមទៀតផងតែបានជាគេព្យាយាមដេញតាមពីក្រោយប៉ុន្តែនៅតែមិនអាចដេញតាមទាន់បានដដែល នេះរឿងសុទ្ធណាអ្នកគ្នារឿងពិតពិតអឺហើយមិនទៅចេញចឹងណា ពីចឹង នេះមកមុខអ្នកមើលអុយឡើងងងត់អត់ថានោះ ក៏បានទៅបប៉ូលីដើម្បីប្តឹងប៉ូលីឲ្យជួយតាមរកកូនស្រីរបស់ពួកគេទាំងពីរនាក់អ្នកធ្វើការនៅខាងក្នុងបប៉ូលីគឺមានស្ត្រីម្នាក់មានឈ្មោះថាសាគីដែលនិយាយភាសាអង់គ្លេសជាមួយនឹងពួកគេទាំងពីរនាក់បាន។